We're a thousand miles from comfort. We have traveled land and sea. But as long as you are with me, there's no place I'd rather be. ថ្ងៃស្អែកនៅពេលវេលាម៉ោងដដែលហ្នឹងអាឡាកាសរបស់អូខេអឹមអេបាញ់ជើងមកហើយរីបាឡេ 20 ជន់ជាជប៉ុនបាទចុះមករីយ៉ាបារីយ៉ាអូចូរីយ៉ាបាទជើងឆ្វេងចូលទៅដល់អ្នកចាំទេបាទមីគីតូតម្លាក់មកឲ្យលេខ 13 លឿនមែនតើលុនរ៉ារត់មកហើយរីយ៉ាឲ្យគីគីតូមកជើងមាញ់មិញ